ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាក្រោយកែកូនបន្ថែមទូចស្រីលក្ខកាន់តែជឿជាក់អេរិស័យឡើងក្រើតក្រើតចាស់ថ្មីថ្មីនេះដែរតារាចម្រៀងទូចស្រីលក្ខបានធ្វើឲ្យអ្នកគ្រប់គ្រងស្រឡាញ់កាំងបន្ទាប់ពីឃើញរូបថតប៉ុន្មានសន្លឹកដែលនាងបានបង្ហោះនៅលើបណ្ដាញសង្គម ដោយបង្ហាញពីទម្រង់មុខប្លែកខ្លាំងទាំងផ្នែកចង្កានិងច្រមុះហាក់ដូចជាទៅតែកែកុនរួចរាល់យ៉ាងណែមិញប៉ុន្មានថ្ងៃក្រោយនៃការបង្ហោះរូបខាងលើនោះហើយស្រាប់តែអ្នកមេម៉ាយកូនមួយស្រស់ស្អាតទូចស្រីលក្ខក៏បានបង្ហោះនៅរូបភាពជាបន្តបន្ទាប់បន្ថែមទៀត មើលទៅមុខមាត់របស់នាងកាន់តែប្លែកស្អាតនិងមើលទៅកាន់តែក្មេងជាងវ័យទៀតផងចាំមិនត្រឹមតែប៉ុណ្ណោះក្រោយពីការវះកាត់កែសម្ផស្សបន្ថែមនេះហើយដែរទូចស្រីលក្ខក៏មើលទៅកាន់តែមានភាពជឿជាក់លើមុខមាត់ថ្មីដ៏ស្រស់ផុសផង់របស់ខ្លួនថែមទាំងរិស័យរបស់នាងកាន់តែកើតមានឡើង ទៀតផងក៏ព្រោះតែអ្នកនាងទូចស្រីលក្ខបានឲ្យដឹងថាថ្មីថ្មីនេះនាងបានទទួលការងារថតស្ពតបន្ថែមផងដែរចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសូមអរគុណសូមជម្រាបលា